មកជួនេះឆ្ងាញ់ណាណែឯងនិយាយថាបញ្ចោចើបអេអេនោះនាង3នាក់ហៅហេហៅហៅមកយកគួផែមចូលទៅដឹងនាង3នាក់ទៅណាជួយញ៉ាំបញ្ចោហេញ៉ាំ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 អូយអូយចុចចាត់អូយទៅនងណែញ៉ាំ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 មើលញ៉ាំមើលបើសុទ្ធតែផងឬឯងមិនញ៉ាំអឺអឺអឺហេបែរឯងញ៉ាំជូរហ្នឹងក៏ដូចយើងអត់យើងក៏ថាឆ្ងាញ់ណាស់ណាមុនហ្នឹងយើងញ៉ាំឆ្ងាញ់ដល់ពេលមកអង្គុយញ៉ាំជាមួយអ្នកមកអក្រក់ខ្លះយើងញ៉ាំចូលទេមែនហ្នឹងអូដូចគ្នាម្ល៉េះគ្នាបងប្អូនញ៉ាំជាមួយអ្នកមកអក្រក់គ្នាញ៉ាំមិនចូលទេដោយលោកគ្រូតាណាមិនដឹងទេមែននេះនឹងរ៉ែតគ្នាក៏អញ្ចឹងដែរអូញ៉ាំទៀតទៅឆ្ងាញ់ណាស់មិនដែរឆ្ងាញ់ណាស់អេយើងទៅហើយណាអរគុណអរគុណនេះបងញ៉ាំជាមួយអ្នកមកអក្រក់ញ៉ាំមិនចូលទេហើយមិនអស់ផងនេះចេះទៅហើយណាមកពីនឹងឯងហ្នឹងហៅមកធ្វើអីទេអាណាដឹងថាមកសុទ្ធយកសុទ្ធយកអញ្ចឹងថាឲ្យប៉ុណ្ណឹងហីមិនដឹងទៀតណាពេលហ្នឹងជំនាញនិយាមិនគេថាយើងទៅអូយគេមិនថាឲ្យយើងទេមកគេថាឲ្យយើងមែនគេនិយាយឈ្មោះថានិយានិងរ៉ែតនិងលាពូនឹងឯងមកអក្រក់បាត់ហើយមែនគេមិនស្គាល់ឈ្មោះយើងឯណាអូមែនហ្នឹងនិងឯងក៏តែប្រដេះតែប្រដាស់ហីនេះអឺសង្ឃឹមថាអញ្ចឹងចុះមែនសង្ឃឹមអញ្ចឹងទេគឺអញ្ចឹងហ្មងមែនមកអក្រក់មែនតែយើងឯណាសិលមិញនឹងខោណាគេខោនឹងឯងហ្នឹងតែពួកនឹងឯងគ្មានចិត្តគ្មានខ្លាំងធ្វើមិនដឹងមិនឃើញគេគេដល់កុំចិត្តកុំអីរីអីតោះគេថាយើងហើយឈប់ញ៉ាំមកល្មមឈប់ហើយនេះស្វាយអោបចានហើយស្អែកយកប្រហែលជារោគឡៃថ្មីហើយស្អែកយប្រហែលទៅស៊ីលុចំស្វាយហើយមើលទៅអូនេះគាត់ថាគេថាយើងតាំងពីម្សិលមិញដល់តែពូនឹងឯងណាមិនស្ដាប់អាណាក៏ដឹងបើគេនិយាយប្រឈមប្រឈៀងអញ្ចឹងហ៎តើណាស្រីអក្រក់ទាំង3បែគ្នាយូរហើយណាតែអក្រក់ស្រីក៏ខ្ទើយហ្នឹងហ៎ច
ឆ្នាំឆ្លាមអហាឆ្លាមខ្ទុយពួកម៉ាក់យើង3-4ឆ្នាំមុនហ្នឹងពីមុនណាអាក្រក់ដូចខ្មោចឥឡូវក៏ស្អាតម្ល៉េះមាត់ភ័ក្រទៅធ្វើអីនៅណាក៏ស្អាតម្ល៉េះមើលមុខឯអលងខ្ចីសម្រាប់វាជ្រុះចង់ដឹងអីអូនណាយូយស្អាតម្ល៉េះលោកព្រះខ្លួនចောင်းណាទេអានម៉ែមកដល់ចុងស្វាយហើយជើមើលរកឃើញអត់នេះពីនេះឯងគ្មានហើយណានិយាយជូនទេបាយមាត់ដឹងហើយហេនោះដូចនាងលីនាងយ៉ានាងរ៉ែអូនាង3នាក់ដឹងយ៉ាងណាសានអញ្ចឹងហ៎ឈប់ទុកឲ្យយើងនេះប៉ណិតចង់ស្អាតមកដល់ WT មកបាញ់និយាយច្រើននេះ
ចង់ទៅសាខាមែនទេសាខាបានដំបងនៅខាងជើងផ្សារអាណត្តិដល់មុខស្រីទូកដាប់ស្រូវនៅមានសាខាតាមបណ្ដាខេត្តមួយចំនួនទៀតបរិមានបន្ថែមតាក់ទងតាមលេខទូរស័ព្ទនេះដាដាប៊ូធីស្អាតដាដាប៊ូធីនេះញ៉ាស្វាយផងតោះតោះអេបានយើងទៀតអេនឹងឆ្លាមយើងខ្ចីហើយណយើងប្រាប់ថាកន្លែងហ្នឹងល្អល្អហើយយើងជាស្រីត្រូវតែស្អាតបើកក្រិចគ្មានប្រុសណាយកភ្នែកមើលទេអ្នកខ្លះហ่าយើងប្រាប់កន្លែងហើយមិនទៅទេអឺអើយើងជឿហើយឃើញយើងខ្ចីហេអូយចង់លងនេះបើនឹងឯងទៅខ្លួនប្រុសយើងអាចពិចារណាបានមែនអត់មែនចង់ស្អែកយកគ្នាជំមើអាឆ្លាមប្រុសប្រុសអូទៅមិនរួចទេលាលាលាអូយឆ្លាមប្រុសមើណោះថាប្រុសប្រុសហើយអូយប៉ិន 100% អត់តានាង 100% អូយតោះទៅញ៉ាំអីអូយឆ្លាមប្រុសបងចង់ញ៉ាំអីពីសាហាំប៊ឺហ្គើឬក៏ចង់បោកកច្រាំងនាងខ្លាមើលមុខយើងកាយប្រសើរមិនតែមើលហាអូយមកជីវិតខ្ញុំនេះខ្ញុំដែរជួបប្រសើរអញ្ចឹងទៅលោកខ្ទៅណាត្រំបានចាំខ្លាអត់ដដែលភ្លេចមើលជើងកែខ្ពស់ជាងឯងទៀត